លោកលោកស្រីនិងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិរបស់យើងនោះគឺរដ្ឋាភិបាលឥណ្ឌូនេស៊ីកាលពីពេលថ្មីៗនេះបានប្រកាសថាខ្លួនបានគៀងគរនៅទុនវិនិយោគពីវេទិកាទេសចរអន្តរជាតិប្រចាំឆ្នាំ2024នេះនៅទឹកប្រាក់ប្រមាណជា53,000,000ដុល្លារក្នុងការយកមករៀបចំនៅកម្មវិធីកំសាន្តក៏ដូចជាអភិវឌ្ឍនៅផលិតផលទេសចរនានាសម្ដៅធ្វើយ៉ាងណារួមចំណែកក្នុងការទាក់ទាញភ្ញៀវទេសចរអន្តរជាតិមកទស្សនាប្រទេសរបស់ខ្លួនដែលតាមគោលដៅនេះប្រទេសឥណ្ឌូនេស៊ីបានដាក់គោលដៅថាខ្លួននឹងធ្វើការទាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យបានរហូតដល់17,000,000នាក់សម្រាប់ឆ្នាំ2024នេះបាទបើយោងទៅតាមសារព័ត៌មាន Jakarta Globe ដែលបានចេញផ្សាយកាលពីពេលថ្មីៗនេះដកស្រង់សម្ដីរដ្ឋមន្ត្រីទេសចរឥណ្ឌូនេស៊ីលោកស្រីនីនីសាកានៅក្នុងវេទិកាទេសចរអន្តរជាតិឆ្នាំ2024ដែលបានរៀបចំនាពេលថ្មីៗនេះថាវេទិកានេះមានការចាប់អារម្មណ៍ច្រើនពីបណ្ដាវិនិយោគិននៅក្នុងវិស័យទេសចរជាហេតុធ្វើឲ្យរដ្ឋាភិបាលឥណ្ឌូនេស៊ីបានគៀងគរនៅទឹកប្រាក់ប្រមាណជា53,000,000ដុល្លារក្នុងការយកទៅអភិវឌ្ឍក៏ដូចជាយកទៅរួមចំណែកក្នុងការបង្កើតនៅកម្មវិធីទេសចរនានាសម្ដៅធ្វើយ៉ាងណាទាក់ទាញភ្ញៀវទេសចរឲ្យបានកាន់តែច្រើនបន្ថែមទៀតគូគឺបញ្ជាក់ផងដែរថាការទាក់ទាញវិនិយោគិនឲ្យចូលរួមនៅក្នុងការអភិវឌ្ឍវិស័យទេសចររបស់ឥណ្ឌូនេស៊ីនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលឥណ្ឌូនេស៊ីក្នុងការជំរុញវិស័យទេសចរដែលជាវិស័យមួយក្នុងការចូលរួមចំណែកគួរសមដែរក្នុងការជំរុញកំណើនសេដ្ឋកិច្ចរបស់ខ្លួនបើយោងទៅតាមរបាយការណ៍របស់ក្រសួងទេសចរឥណ្ឌូនេស៊ីក្នុងរយៈពេល8ខែដើមឆ្នាំនេះគឺប្រទេសឥណ្ឌូនេស៊ីបានស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិរហូតដល់130,000,000នាក់រួចទៅហើយជាមួយគ្នានេះដែររដ្ឋាភិបាលឥណ្ឌូនេស៊ីបានដាក់គោលដៅរបស់ខ្លួនថាខ្លួននឹងធ្វើការទាក់ទាញភ្ញៀវទេសចរអន្តរជាតិមកទស្សនាឲ្យបានរហូតដល់170,000,000នាក់ត្រឹមដំណាច់ឆ្នាំ2024នេះបាទអស់លោកលោកស្រីនាងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះឬ Economy Today របស់សារព័ត៌មានកម្ពុជាថ្មីបានឈានមកដល់ទីបញ្ចប់អស់លោកស្រីក៏អាចធ្វើការទស្សនានិងតាមដាននៅព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិជាច្រើនទៀតនៅលើ website កម្ពុជាថ្មីនៅពេលនេះខ្ញុំបាទម៉ៃគុណមករាសូមអរគុណសូមគោរពលា